ឧបត្ថម្ភដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតជួយរៀបចំថ្ងៃនេះអូនអូននឹងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសាកលវិទ្យាល័យបញ្ញាជាតិសមត្ថភាពបញ្ញាគុណធម៌ចាំភ្លឺសិនក៏បានភ្លឺល្មមក៏បាន Campaign ឆ្នាំពណ៌ជាតិClassor ជាមន្តស្នេហ៍សម្រាប់បុរសចា៎យើងខ្ញុំតាំងពីអ្នកសូមស្វាគមន៍លោកនាងជាបន្តទៀតមកកាន់កម្មវិធីដំណឹងមុនគេហើយវគ្គនេះគឺវគ្គទី3ហើយចា៎ដែលនឹងជម្រាបជូនលោកនាងនៅសេចក្តីរាយការណ៍ដែលពាក់ព័ន្ធទៅនឹងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដែលយើងហៅថាវគ្គជីវភាពពលរដ្ឋហើយថ្ងៃនេះក៏យើងមិនទាន់ទៅណាឆ្ងាយពីរឿងរ៉ាវនៅឯខេត្តក្រចេះស្រុកចិត្តបុរីនោះដែរគឺពាក់ព័ន្ធទៅនឹងឥឡូវនេះបងប្អូនប្រជាពលរដ្ឋនៅឯភូមិស្រែណូនបាទធីរិតដែលរងនៅការពុលដែលក្នុងនោះមានពុលស្រាផងទឹកប្រេងផងទឹកប្រេងផងឥឡូវនេះបញ្ហាពួកគាត់កំពុងតែមានជាបន្តទៀតនឹងគឺការខ្វះទឹកស្អាតប្រើប្រាស់ចាឥឡូវនេះគឺពលរដ្ឋនៅភូមិស្រែណូននឹងគឺកំពុងតែប្រួយបារម្ភខ្វះទឹកស្អាតប្រើប្រាស់ចាគ្រាដែលអាជ្ញាធរខេត្តក្រចេះនឹងបានហាមឃាត់មិនឲ្យបងប្អូនប្រជាពលរដ្ឋគឺប្រើប្រាស់ទឹកនោះទៀតនោះទេហើយក្នុងនោះផងដែរយើងឃើញថាអាជ្ញាធរក៏បានធ្វើការជួយដឹកជញ្ជូនដែលមានដូចជាទឹកសុទ្ធទឹកអីហ្នឹងយកទៅឲ្យពលរដ្ឋប្រើប្រាស់ផងដែរចាដូច្នេះសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍លំអិតជូនដោយលោកភូវីតែម្ដងចាសូមអញ្ជើញប្រជាពលរដ្ឋប្រមាណជា52គ្រួសាររស់នៅក្នុងភូមិស្រែណូនឃុំកន្ទួតស្រុកចិត្តបរិយខេត្តក្រចេះនេះលោកស្រីបានឃើញនៅក្នុងភូមិនេះគឺស្ងាត់ទាំងអស់ស្ងាត់ទាំងអស់តែម្ដងគឺផ្ទះនីមួយៗគ្មានគ្រួសារណាសមាជិកគ្រួសារណាដែលនៅក្នុងផ្ទះនោះឡើយមូលហេតុគឺមានតែមួយដោយសារតែសមាជិកគ្រួសាររបស់ពួកគាត់ពុលតែមូលហេតុនៃការពុលនោះគឺផ្ដើមចេញពីអាជ្ញាធរបានបញ្ជាក់ហើយដើមហេតុបឋមដែលគេសង្ស័យដាក់ការសង្ស័យគឺទៅលើទឹកនៃប្រេកទេទី2គឺទៅលើស្រាដែលមានជាតិមេតានុលនឹងខ្ពស់ហើយនេះហើយលោកស្រីបានឃើញហើយជុំវិញទស្សនវិជ្ជានៅក្នុងភូមិនេះគឺថាស្ងប់ស្ងាត់ល្អខ្លាំងណាស់គឺថាគ្មានមនុស្សណាម្នាក់នៅក្នុងភូមិនេះឡើយសូម្បីតែសត្វនៅក្នុងភូមិផ្សេងនោះគឺត្រូវបានពុលដោយសារតែទឹកដែរដែលទឹកហ្នឹងគឺចេញមកពីទឹកប្រេកទេហ្នឹងផងដែរវិជាប្របបានបញ្ជាក់ហើយថាកាលពីប្រមាណឆ្នាំមុននៅក្នុងទឹកប្រេកទេនេះគឺថាมันមានសភាពល្អកខ្វក់អីនោះទេហើយទឹកអាចប្រប្រាស់បានសូម្បីតែត្រីហ្នឹងក៏សម្បូរដែរប៉ុន្តែរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺទឹកហ្នឹងឡើងខាប់ហើយពិបាកក្នុងការយកទៅបរិភោគទៀតហើយសម្បត្តិសត្វក៏មានបញ្ហាផងដែរសូមអញ្ជើញលោករស្មីនៃកញ្ញាទៅទស្សនាកិច្ចសម្ភាសរបស់ខ្ញុំបាទជាមួយនឹងប្រជាពលរដ្ឋដែលរងគ្រោះទាំងអស់នេះជួយសួរណាមីងជួយសួរណាមីងចូលពេទ្យប្រហែលថ្ងៃហើយចូល2ថ្ងៃថ្ងៃណាចាតាមីងពុលនឹងពុលដោយសារគេដែលមីងដឹងអត់ដឹងផងស្រាប់តែហូបបាយហូបអីរួចមក6យប់ចាប់ដើមឈឺកកឈូឈូឡើងមុខក្បាលចុះមុខក្របផ្នែកវិលមុខចាទៅពេលបាយហ្នឹងមុនបាយមុនអីហ្នឹងមីងមានពិសាស្រាអីខ្លះទេអត់ទេគ្រូអត់ទេអត់ទេមុនហ្នឹងក៏អត់មានញ៉ាំស្រាដែរពីមុនពីមិនចង់លឺល្បីល្បាញនេះខ្ញុំហូបមួយកែវមួយកែវដកមីហូបបាយមួយកែវមួយកែវឆ្ងាញ់បាយខ្ញុំហូបចាដល់ឥឡូវប្រហែលថ្ងៃនេះអត់ទេណាទេអត់ទេតាំងពីថ្ងៃដែលគេផ្ទុះថាមានក្អួតមានស្លាប់អីហ្នឹងគឺអត់ដែរហូបសោះអត់ដែរទេដែរតែលឺខ្លាចគេតែចេះតែអត់ទឹកវិញទឹកប្រេកហ្នឹងមានពិសាច្រើនទឹកបូមទឹកទេដាក់ពាំងចាបូមទឹកពីណាមកវិញទឹកទេប្រេកទេហ្នឹងចាទឹកពាងឲ្យធ្វើម៉េចទៀតដាក់ពាំងយកមកដាក់ទឹកផើងអង្ការចែកឲ្យដាំទឹកក្តៅក៏ដាំដាក់ផើងក៏ដាំអត់ក៏ដាក់បាទចាទឹកដាំបាយទឹកអីហ្នឹងយកទឹកហ្នឹងឬក៏ទឹកណាផ្សេងទឹកពាំងហ្នឹងដែរចាបាទ
ទឹកផឹកក៏ទឹកនឹងដែរទឹកនឹងដែរបោកគួរទាំងអីទាំងអស់ចាមួយឯងក៏ទឹកនឹងដែរមួយទឹកនឹងដែរពេលណាសម្រាប់ទឹកផឹកទឹកក្របវាទៅចាឡើងយកមកដាំបាយឡដល់ទឹកក្របមួយពេលណាទឹកពីរពេលបីពេលសម្រាប់មួយបាទចានឹងរត់ដល់ឥឡូវនេះសុខភាពមានយ៉ាងម៉េចដែរនៅងីងើនឹងក្បាលឡើងទេចាមុននឹងងីងើហ្នឹងតាមានស្ថានភាពអីមិនស្រួលទៀតទេដឹងសន្តានដែរដូចរៀងងើបឡើងវិលមុខអង្គុយវិលមុខក្រោកដើរវិលមុខអត់តន់ស្លាស់ល្អល្អាចទេបាទចាក្នុងក្រុមគ្រួសារបងមីងមានប្រមាណអ្នកដែរឈឺ3អ្នក3អ្នកចាគ្រួសារដែលនៅជិតជិតខាងមីងហ្នឹងមានអ្នកដែរឈឺដែរឬទេមានមកទាំងអស់មកទី8ទាំងអស់ចាឡានចូលទៅដឹកមកទាំងអស់ថាយប់ដែលដល់អស់ខ្ញុំនឹងពីព្រឹកហ្នឹងម្នាក់ដល់ម៉ោង3យប់ម៉ោង3ល្ងាចម្នាក់ទៀតដល់ពេលម៉ោង5ម៉ោង6ចាប់ផ្ដើមអស់ខ្ញុំគ្រប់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 មកភូមិក្នុងទាំងអស់ទេឡាន8ឲ្យទៅយកហ្នឹងចាអរគុណច្រើនមីងជួយសួរបងមានសួរបងក្នុងគ្រួសារបងមានប្រមាណអ្នកដែលគាត់ពុលទឹកហ្នឹងដែរកូនខ្ញុំម្នាក់ឯងកូនចាមានអ្នកផ្សេងណាទីមានតែក្មួយខ្ញុំម្នាក់កូនហ្នឹងនឹងក្មួយហ្នឹងចាមុនពេលដែលគាត់ពុលហ្នឹងតើគាត់មានញ៉ាំស្រាញ៉ាំអីទេអត់ទេកូនខ្ញុំមានញ៉ាំស្រាផងវាអត់ចេះញ៉ាំផងស្រាចេះញ៉ាំទេចាចូលក្មួយវិញក្មួយខ្ញុំក៏អត់ចេះដែរអត់ចេះដែរចាអញ្ចឹងមានតែប្រាស់ប្រាស់ទឹកក្នុងព្រែកហ្នឹងប្រាស់ទឹកតេហ្នឹងមែនមានចាហើយទឹកក្នុងព្រែកហ្នឹងមានយកមកដាំយកមានអីទេឬក៏យកមកផឹកតែម្ដងដាំដាំដាំទាំងអស់ដាំទាំងអស់ណាចាមិនដែលផឹកទឹកឆៅទេបាទចុះពីមុនមកធ្លាប់មានបញ្ហាកើតឡើងទេអត់ដែលផងអត់ដែលទេចាអត់ដែលទេហើយឆ្នាំហ្នឹងកើតឡើងអញ្ចឹងហើយបារម្ភទេបងបារម្ភហ្នឹងភ័យមកដល់ឃើញឈឺអញ្ចឹងឆោឡោសត់ចង់សត់ខ្លួនឯងចង់ដោយទាំងកូនតាមកូនឈឺដល់ពេលឃើញអញ្ចឹងមិនដែលឃើញផងដល់មិនដែលឃើញអញ្ចឹងភ័យចង់ទៅជាមួយបន្តអារម្មណ៍ទៅអត់អីបាទចុះហេតុអីបានជាក្មេងៗទូចទូចអញ្ចឹងក៏អត់មានបញ្ហាអីដឹងខ្ញុំមិនដឹងផងថាហេតុហ្នឹងអីតែក្មេងៗហ្នឹងក៏ញ៉ាំទឹកនៅណាវិញញ៉ាំទឹកទាំងអស់គ្នាផឹកហ្នឹងញ៉ាំទាំងអស់គ្នាចាចុះហេតុអីបានជាបងអត់អីនឹងដឹងដែរខ្ញុំហើយបងញ៉ាំទឹកនៅណាខ្ញុំអង្ការគេមិនតាន់បាក់ទឹកណាផឹកទឹកតែនឹងដែរទឹកតែនឹងដែរចាបូមដាក់ម្សិនបូមឡើងមកទឹកតែនឹងដែរបាទចុះសัตว์គោក្របីមនទាជ្រូកអីនេះមានបញ្ហាទេពីមុនមកមានបញ្ហាប៉ុន្តែឥឡូវដូចឆ្នាំនឹងដូចអត់មានឆ្នាំនឹងតែឥឡូវក្នុងក្រុងពេលតែកំពុងតែផ្ទុះការពុលនេះអត់មានទេអត់មានទេចាតែបងមានសัตว์អីទេអត់មានដែរអត់មានសัตว์អីទេចាអត់មានទេតែឮថាពលរដ្ឋនេះក៏ថាមានសัตว์ខ្លះដែលស្លាប់ដោយសារតែផឹកទឹកនឹងដែរអត់មានមិនបើត្រូវខ្នោះមានដល់យាយក៏មានមកតាមភូមិនឹងអត់មានទេភូមិនឹងអត់មានតែភូមិផ្សេងមានទេមានភូមិផ្សេងមានមានស្លាប់គោស្លាប់ក្របីចាមានស្លាប់គោអីគោហាមពោះហាមអីអញ្ចឹងអញ្ចឹងចាបើតម្លៃនឹងអត់មានទេតម្លៃនឹងអត់មានទេមានអត់ក្តាមមានបាទអត់ក្តាមខ្ញុំជាបាជាបាទឥឡូវបងលោកសិនជាញាតិថោគេហាមមិនឲ្យប្រើប្រាស់ទឹកព្រៃនឹងបងគិតមិនដឹងមានអត់មិនបើគេអត់ឲ្យប្រើអត់ហ៊ានប្រើខ្លាចដឹកគ្រោះថ្នាក់ដល់ជីវិតហើយបើសិនជាអត់ប្រើទីមានទឹកណាប្រើតើគេជំនួយមកទឹកជំនួយមកចាប្រាគ្រប់គ្រាន់ទេប្រាំសំចៃចិត្តបានបាទចាប៉ិនតែគេថាទឹកភ្លៀងប្រាអីទេអាណោះអត់ដឹងដែរផងអត់ដឹងផងខ្ញុំនៅថាកំពុងបិទថាចាំមើលទឹកភ្លៀងមកបោកខោអាវបាទអត់ភ្លៀងហ្នឹងគាត់ថាបោកទឹកហ្នឹងទៅបើអត់ទឹកឯណាទេប្រាប់គាត់គាត់ថាយ៉ាងអរគុណច្រើនបងជួយសួរបងបាទបាទជួយសួរបងថ្ងៃនេះដូចជាឃើញអាញាធោមូលដ្ឋានអាញាធោខេត្តក៏បានចូលមកកន្លែងបងហើយគឺដឹងថាបងជាកន្លែងបិទស្រាតែកន្លងមកបងបិទស្រាតើស្រាបងធ្លាប់មានប៉ះពាល់អីពុលស្រាពុលអីដល់ប្រអ្នកភូមិនេះទេបងអត់មែនទេបាទអត់មានប៉ះពាល់អត់អ្នកភូមិទាំងអស់គាត់ប្រើតែស្រាបិទដើម្បីមកវិញបងមែនទេបាទបាទសផាលស្រាបិទហ្នឹងបាទទឹកស្ទឹងយើងបាទជាងស្រាបិទហ្នឹងគឺប្រើទឹកអីទឹកស្ទឹងហ្នឹងបាទទឹកស្ទឹងហ្នឹងស្ទឹងទេបាទហើយក្នុងគ្រួសារបងមានអ្នកដែលក
្អួតឬក៏ពុលហ្នឹងទេអត់មានទេអត់មានទេបាទមានអ្នកដែលទៅពេទ្យទេមានទៅពេទ្យ2នាក់មានពេទ្យទៅ2នាក់បាទតើគាត់ទៅពេទ្យដោយសារអីគេដោយសារឈឺក្បាលអានឹងខាយខាយបបេមកអានឹងជុំភ្នែកនេះអញ្ចឹងគាត់ពុលដែរដូចតែវាសឹបមកមកពីដេញគោឆ្កាកស៊ូបាទអញ្ចឹងគាត់បរិភោគទឹកនឹងដែរមែនហូបទឹកសុទ្ធទឹកសុទ្ធបាទអត់មានអត់មានញ៉ាំទឹកទេនឹងញ៉ាំទឹកទេបាទប្រើទឹកសុទ្ធរហូតទឹកសុទ្ធរហូតបាទទឹកយកពីទេមកទុកមកពេងឲ្យវាថ្លាគោយូគោអីគ្របទុកយកមកចំោះធំចំោះទៀតបាទចឹងហ្នឹងគឺជាទឹកសុទ្ធដែលបងញ៉ាំរាល់ថ្ងៃនៅក្នុងភូមិនេះខ្ញុំហូបតែមកក្រុមគូសាខ្ញុំហ្នឹងគឺទឹកហ្នឹងមែនទេទឹកសុទ្ធបាទទឹកសុទ្ធបាទគឺទឹកសុទ្ធដែលបងបញ្ជាក់ថាយកមកពីព្រែកទេគោសាជូហើយទុកចំោះអាហ្នឹងកូនខ្ញុំបាទកូនក្មេងទុយទុយវាមកលេងក្មួយក្មួយអីមកផឹកទៅក៏មកវាចោះទឹកសុទ្ធវិញខ្ញុំផឹកថាអ្នកធំធំធ្វើការនេះផឹកទឹកកជាទឹកសុទ្ធយើងអាដុំទុយទុយខ្លះខ្លះលីងហ្នឹងអដុំទុយទុយបាទបាទអញ្ចឹងឥឡូវពួកគាត់បានមកពីពេទ្យហើយឬនៅហើយគាត់ស្រាលហើយនៅគាត់សាលបានស្រាលហើយបាទស្រាលតែបងមានការសង្ស័យថាពួកគាត់ធ្លាប់ញ៉ាំស្រាអីកន្លែងណាផ្សេងទៀតទេអត់មែនទេអត់មែនមុនពេលគាត់ឈឺគាត់មានញ៉ាំស្រាញ៉ាំអីទេអត់មែនអត់ទេអញ្ចឹងគាត់ប្រាតែទឹកទេហ្នឹងឯងបាទហើយចំពោះបងតោះដែលជាអ្នកបិទហ្នឹងពេលដែលអាញាធោគាត់មកចុះឲ្យគាត់យកសំណាក់ទៅហ្នឹងគាត់បងពួរិបរំអីគេខ្លះទេអត់មានព្រួយផងបាទតើវាអាចប៉ះពាល់ដល់ជីវកម្មបងខូចខាតឬក៏គិតមិនដែរអត់មានព្រួយបារម្ភអីមានព្រួយបារម្ភអីបាទបាទមានការសំណុំពរទៅកាន់ខាងអាញាធោទេមានបាទដោយថាជាជននឹងនៅក្នុងស្រុកក្នុងភូមិហ្នឹងខ្ញុំមើលតាមព្រែក3 4ព្រែកបាទសិតតែប្រពុះទាំងអស់ចុះមកពីព្រែកហ្នឹងអត់មានត្រីប្រហែលឲ្យតើព្រែកមកចេញមកវិក្រមហ៊ុនអត់មានត្រីម្ល៉េះតើព្រែកនេះព្រែកនេះមកពីណាវិញដែរអាហ្នឹងព្រែកមកអាហ្នឹងពីស្រុកយួនមកពីលើមកមណ្ឌលគិរីខាងមណ្ឌលគិរីកោះញៃបាទអញ្ចឹងមានថាមានអ្វីមួយដែលបង្ហូរកាសណោះពីនោះមកកាត់មកពីព្រែកយើងអាទូចទូចតាមចកាកស៊ូសៀសៀហ្នឹងវាមានខ្ញុំឈរមើលដូចកូនចៅខ្ញុំតាមភូមិហ្នឹងទៅដាក់មងដាក់សទូចអីអត់មានត្រីទេបើពីដើមមិនបាច់ចាំយកទៅដាក់ទេត្រីអរិញមងគាត់យកឈ្នាងទៅចាត់ក៏បានហូបបើឥឡូវហួរតែមួយហួរតាំងកែបយំក៏មានងប់ទាំងអស់បាទទៅតែឥឡូវនឹងទេបាទប្រហែលឆ្នាំមុនបាទតាំងពីមិនទៅឥឡូវទេប្រហែលឆ្នាំមុនអត់មានព្រែកនឹងត្រីចូលច្បាស់ខាតមកអញ្ចឹងបីតាំងកែបក៏អត់មានយំដែរបាទចូលចំពោះរឿងពុលនេះកាលពីប្រហែលឆ្នាំមុនហ្នឹងមានពុលអញ្ចឹងដែរទេអត់មានអត់មានពុលមកអញ្ចឹងប្រហែលទៅមកដល់ថ្ងៃប្រហែលម៉ោង4កាត់ពីយ៉ែមកអញ្ចឹងទៅដល់ទេចឡងនោះភូមិយ៉ែជនជាតិភេតិចមកមើលវាប៉តមកអញ្ចឹងអញ្ចឹងធ្លាក់ដល់ទេចឡងបាំងកោះមួយបាំងកោះមួយភូមិហ្នឹងអត់មានប៉ះពាល់ស្អាតទាំងអស់ជាជនប៉ិននៅព្រួយបារម្ភមិនបាក់បាព្រួយបារម្ភដូចថាដូចខ្លាចដូចស្រុកគេណាដូចភូមិគេណាអស្អាតតាថ្ងៃងាយលេងមានចោះជុះមកពីខាងលិចជុះហើយភ្លៀងភ្លៀងនោះក៏មិនឆៅប្រហែលដែរម៉ោង6ផែម៉ោង6សាប់ចាប់ដើមប្រយផ្ទះនេះវាអង្គុយ3កូននឹងមាត់ចរាហូបបាយអីរួចសាប់ថាប្តីវាថាបងប្អូនអើយជួយផងមើលប្រពន្ធខ្ញុំជែកដៃជែកជើងមនុស្សយើងព្រួយបារម្ភស្លុតស្មារតីរៀងខ្លួនមកហើយសាប់ឲ្យខ្ញុំយកកូនភាសាខ្ញុំចេញទៅដល់ស្ពានទេស្ពានរលួយយើងនេះសាប់ឲ្យយកឡានពេទ្យមកយកតាមកូនគាត់កូនអីនេះទៅអណអណងដល់ប្រយបាទក៏ខាងក្រុមគ្រូសាបងឥឡូវមានប្រហែលជា2-3នាក់ឥឡូវកំពុងតែដេកពេទ្យហ្នឹងហើយបាទកំពុងដេកពេទ្យចេះបាទពេលណាពួកគាត់និយាយមកវិញចិត្តមកដល់អរិញ
ស្រាលអស់ហើយស្រាលអស់ហើយបាទបាទអរគុណច្រើនបងជាសួរបងទូបងឈឺនេះចាប់តាំងពីថ្ងៃណាមកឈឺចាប់ពីថ្ងៃថ្ងៃថ្ងៃប្រហែលថ្ងៃហ្នឹងថ្ងៃ8ថ្ងៃ8វាទៅថ្ងៃ7ថ្ងៃ6បាទថ្ងៃ6ការរកដបងមកវិញទៅបងការមិនបងឈឺចុងដង្ហើមណាបុកមកណាដល់បុកនោះទៅជាចុងជើងដល់វាជាចុងជើងនោះហ្នឹងទៅឈឺក្បាលក្បាលយើងវិលមុខចង់វិលមុខទៅពេលងាកម្សិលហ្នឹងងាកមិញហ្នឹងចាប់ដើមតាកែមរឹងតាកែមបាទតែប៉ុណ្្នឹងទៅរុកហ្នឹងបាទជាដាក់ជាជើងអត់ទេបាទគាត់នឹងឆ្អល់ឆ្អល់ទៅគាត់នឹងវាបុកបំរុងនេះចុងដង្ហើមនេះមុខហ្នឹងមុននឹងមានអាការៈទាំងអស់ហ្នឹងបងមានភាសាស្រាមានអីទេពីមុនមុនហ្នឹងអើពីមុនមុនមានអាពីមុនមុនខ្ញុំថាតាមមួយអាទិត្យមុនមានភាសាស្រាអត់មានទេបាទអត់មានទេចូលចំពោះទឹកវិញតាបងភាសាទឹកពីទឹកពីប្រែកណាមកវិញតែតែយើងបាទចឹងចឹងតាំងពីទឹកងូតទឹកបោកអាវទឹកញ៉ាំអីគឺប្រែកតែទាំងអស់ប្រែកតែទាំងអស់នៅក្នុងភូមិបងមានសត្វដែលស្លាប់ដោយសារតែទឹកប្រែកហ្នឹងទេហ្នឹងស្លាប់នឹងស្លាប់នោះថាថាបាទស្លាប់នោះមានឆ្កែមានឆ្មាមានមាន់នេះមានតាមទេបាទមានមានបាទបាទហ្នឹងហើយឥឡូវនេះខាងអាញាធរគេបិទមិនឲ្យប្រជាពលរដ្ឋប្រើប្រាស់ទឹកប្រេកតេនឹងទេបងព្រួយបារម្ភអត់អូបានគេបានក្អោយអង្ការក្អោយប៉ុណ្ណឹងគេក៏នឹងអោបានទឹកល្អហ្នឹងគេបើសិនគេបិទទឹកប្រេកតេនឹងទេតើបងមានទឹកឯណាប្រើអូសិនបិទហ្នឹងមានអីប្រើណាតើគេជីកដងហ្នឹងបានអីប្រើអត់ជីកដងនៅផឹកដែលទូលមានទឹកផឹកផងបងព្រួយបារម្ភអត់បើសិនគេគេប្រាកដមិនឲ្យប្រើបដោះសន់នេះបារម្ភអត់បារម្ភតើថាមានទឹកអីមានដងមានអីហ្នឹងអត់អីថាអត់មានដងមានអីមិនបារម្ភនេះមានណាគោក្បីខ្លួនរឿងយើងផឹកមិនផឹកបាទណាមិនផឹកអញ្ចឹងបើសិនជាក្រៅពីប្រែកនៅក្នុងភូមិត្រៀបងហ្នឹងតើមានអីដែលអាចប្រើប្រាស់ទឹកបានបែបហ្នឹងប្រើប្រាស់បានមានថាតើប្រើឆ្ងាយតើជីកដងឲ្យឆ្ងាយបានប្រើបានថាចិត្តចិត្តហ្នឹងអត់ចេញទេវាទេវទេពវាជ្រៅជីកដងវាតែលើវាចេញនេះតែប្រហែលឆ្នាំមុននឹងទៀតតើធ្លាប់មានបញ្ហានឹងកើតឡើងទេបងពីមុនមានបញ្ហាដែរមុនរាក់អាចកាន់រាក់រុះកាន់នោះយូរនៅប្រហែលឆ្នាំហើយដែល5-6ឆ្នាំណា6ឆ្នាំបាទឥឡូវមានអីជាសំណុំពរទៅកាន់អាជ្ញាធរមូលដ្ឋាននេះសំពរមូលដ្ឋានមានសំពរថាចង់ថាចង់កុំឲ្យវាប៉ះពាល់ទឹកហ្នឹងសំថាចောက်បានអង្ការជួយដងអីកន្លែងណាមួយបានដងស្នប់យើងក៏វាឲ្យប៉ះជាតិទឹកហូរតាមប្រែកហ្នឹងខ្ញុំយ៉ាងណាអរគុណច្រើនបងជាសួរបងប្រាប់បាទជំរាបសួរបងឥឡូវនេះអញ្ញាធិក៏បានបិទមិនឲ្យប្រជាពលរដ្ឋប្រើប្រាស់ប្រែកទេតរទៀតទេបងព្រួយបារម្ភទេបងបាទខ្ញុំព្រួយបារម្ភព្រោះអីមានតែទឹកប្រែកទេបើរងងាយបើអត់ទឹកប្រែកទេនឹងបើណាមានតែទឹកបឹងក្រោយវាអត់ស្អាតបាទទឹកប្រេកតេនឹងតាមបងដឹងថាមូលហេតុអីដែលឮថាមានការអីមានជាតិពុលមានអីក្នុងនឹងបងដឹងថាមានមូលហេតុអីមកពីណាអ្នកភូមិដឹងទេខ្ញុំអត់សូវដឹងដែរព្រោះមុនខ្ញុំឈឺនឹងតាំងពីភ្លៀងប្រហែលជាមួយអាទិត្យខ្ញុំអត់ដែលប្រើប្រាស់ទឹកនឹងផងទឹកទេនឹងផងបាទដែរប្រើតែមួយអាទិត្យមុននឹងប្រើទឹកអីគេខ្ញុំប្រើទឹកភ្លៀងបាទបងបានភាសាស្រាឯងពីមុននឹងអត់ទេស្រាខ្ញុំអត់ចេះបាទអត់ចេះបាទអញ្ចឹងទឹកក៏អត់ញ៉ាំស្រាក៏អត់ញ៉ាំដែរបាទអញ្ចឹងបើដោយសារតែឃើញមូលហេតុដែលខាងក្រសួងគេបញ្ជាក់ថាមាន2មុខហ្នឹងអញ្ចឹងបើបងអត់មានទេដោយសារបងឃើញគេសន្លប់ច្រើនគ្នាពីបងភ័យដែរមែនទេប្រហែលអេអត់ភូមិខ្ញុំអត់មានអ្នកសន្លប់ផងគាត់ណាមានអ្នកឈឺតិចតិចហ្នឹងគេមកអញ្ចឹងណាបាទភូមិខ្ញុំមិនអត់មានអ្នកសន្លប់គាត់ណាឈឺលំមមគេមកអញ្ចឹងទៅពេលដែលឃើញគេឈឺអញ្ចឹងខ្លួនឯងចង់ឈឺតាមដែរឬយ៉ាងម៉េចមុនដំបូងអត់ដែរដល់ពេល
មកសបកហ្នឹងឃើញដូចរាងឈឺក្បាលតឹងធូងហ្នឹងអីហ្នឹងបាទរួចរួចខ្ញុំឈឺតាំងពីល្ងាចមិញទៅព្រឹកមិញទេបាទខ្ញុំមកហ្នឹងបើមើលពីស្ថានភាពព្រែកកាលពីប្រហែលឆ្នាំមុនទៅណាថាតើទឹកក្នុងព្រែកហ្នឹងមានត្រីមានសត្វរស់នៅអីដែរឬទេមានបាទមានធម្មតាឥឡូវក៏នៅតែមានធម្មតាឥឡូវក៏នៅតែមានដែរបាទហើយថាដឹងទេថាទឹកហ្នឹងហូរមកពីខាងណាមកទឹកពីព្រែកហ្នឹងព្រែកហ្នឹងខ្ញុំអត់សូវដឹងដែរបាទមានអីជាសំណពោទៅកាន់អាជ្ញាធរមូលដ្ឋានគាត់ជួយទេបាទខ្ញុំមានអីមានសំណពោឲ្យមិញមកជួយបានដងបានអីទាន់ទឹកស្អាតទឹកអីចឹងបាត់ហ្នឹងបាទបាទអរគុណច្រើនបងគូបញ្ជាក់ផងដែរថាក្រៅពីបញ្ហាដែលបង្កមានការប៉ះពាល់ទៅដល់ប្រជាពលរដ្ឋទៅដល់សុខភាពរបស់ពួកគាត់រហូតដល់ថ្នាក់ស្លាប់ក៏មាននិងគ្រោះថ្នាក់ធ្ងន់ធ្ងរក៏មានសូមបញ្ជាក់បន្តិចថាសម្បិតិសត្វពាហនៈនៅក្នុងភូមិមួយចំនួនដែលប្រាស្រ័យតាមបណ្ដោយព្រែកទេនេះក៏ទទួលរងផលប៉ះពាល់ដល់ជីវិតរបស់សត្វពាហនៈទាំងនោះដែរក្នុងនោះមានដូចជាគោក្របីមាន់ទាដែលជាសត្វចិញ្ចឹមនៅក្នុងភូមិទាំងអស់នោះបន្ថែមសូមបន្ថែមបន្តិចទៀតគឺទៅតន្ទឹងនឹងយុទ្ធនាការឬក៏ដំណោះស្រាយមួយចំនួនដែលជាបញ្ហាបឋមដែលអាជ្ញាធរមូលដ្ឋានបានចាត់តាំងនោះគឺអាជ្ញាធរបានរៀបចំជាទឹកសម្រាប់ជួយទៅដល់ប្រជាពលរដ្ឋហើយទឹកទាំងអស់នោះគឺជាទឹកស្អាតដែលចេញមកពីអាជ្ញាធរខេត្តផ្ទាល់ចំណែកឯដងព្រែកទេទាំងមូលនឹងតែម្ដងគឺទឹកបានហាមប្រាមមកដល់ប្រជាពលរដ្ឋប្រើប្រាស់បណ្ដោះអាសន្នរត់ដល់អាចរកឃើញថាមូលហេតុពិតប្រាកដនោះគឺជាមូលហេតុអ្វីដែលបណ្ដាលឲ្យមានការពុលទៅដល់ប្រជាពលរដ្ឋអស់ជាច្រើនភូមិដូច្នេះបូកបន្ថែមពីលើនោះទៀតគឺអាជីវកម្មបិតស្រារបស់ប្រជាពលរដ្ឋពីភូមិមួយទៅភូមិមួយក៏យកសំណាក់ស្រាពីពួកគាត់ហើយក៏សុំផ្អាកអាជីវកម្មរបស់ពួកគាត់ជាបណ្ដោះអាសន្នផងដែរហើយសម្បីធ្វើការតាមដាននិងពិនិត្យអង្កេតឲ្យបានជាក់ច្បាស់ថាតើមានពិតមានដែរឬទេថាតើមូលហេតុទាំងនោះចេញមកពីស្រាដែលមានកម្រិតជាតិមេតានុលខ្ពស់ហើយនឹងទឹកដែលមានសារធាតុគីមីនោះហើយដែលជាដើមហេតុដើមចមដែលធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងភូមិជាច្រើននោះប៉ះពាល់ទៅដល់សុខភាពរបស់ពួកគាត់ហើយដែលខ្លះរដល់ស្លាប់នោះដូច្នេះហើយបញ្ហាបឋមដែលដើមចមបឋមនៅពេលនេះគ្រាន់តែជាការដាក់ការសង្ស័យទៅលើដងព្រែកទេនិងស្រាដែលមានជាតិមេតានុលខ្ពស់លោកលោកស្រីនៅនឹងកញ្ញាទាំងអស់ជាទីគោរពខ្ញុំបាទភូវីរួមជាមួយលោកសម្រេចតិរាសូមបញ្ចប់សេចក្តីរាយការណ៍បាទអរគុណសម្រាប់ទីរាអរគុណភូវីដែលធ្វើសេតិការពីភូមិ Friendnone តែម្ដងដែលកំពុងតែក្លែងតែពលរដ្ឋកំពុងតែមានបញ្ហាឥឡូវនេះលោកនាងជាទីមេត្រីឥឡូវតើមានដំណោះស្រាយយ៉ាងណាយើងទៅកាន់លោកអភិបាលរងខេត្តវិញម្ដងគឺលោកប៉ែនលីណែតដែលលោកនឹងបកស្រាយពីបញ្ហានេះបាទបាទសូមជម្រាបសួរលោកអបារងបាទបាទជម្រាបសួរបាទបាទលោកអបារងយើងឃើញថានៅនេះចំនួននៃការចូលក្នុងមន្ទីរពេទ្យជាង200នៅតាមស្រីប្រកាសរបស់ខាងក្រសួងសុខាភិបាលហើយនឹងចំនួនអ្នកស្លាប់គឺថាច្រើនជាង10នាក់ហើយឥឡូវនេះវត្តមានលោកអបារងនៅទីនេះតើតតងជាមួយនឹងការបង្ការមិនឲ្យប្រើប្រាស់ព្រែកទេនេះពីក្នុងភូមិស្រៃណូនេះតើប្រជាពលរដ្ឋនឹងបានទឹកឯណាប្រើប្រាស់ហើយអ្វីទៅជាយុទ្ធសាស្ត្របន្ទាប់របស់ខាងអាជ្ញាធរខេត្តបងបាទកន្លងមកយើងឃើញថាយើងមានការបាទផ្ទុះជំងឺបាទដែលធ្វើឲ្យប្រជាពលរដ្ឋនឹងគាត់ថាមានចូលសម្រាប់នៅមន្ទីរពេទ្យហើយខ្លះក៏បានបញ្ជូនទៅវិទ្យាល័យភ្នំពេញហើយភ្នាក់ងារគឺនៅក្នុងមន្ទីរពេទ្យកើតខេត្តនេះហើយយើងមានចំនួនអ្នកស្លាប់យើងគិតថាមកដល់ពេលនេះយើងមាន13នាក់បាទ13នាក់អញ្ចឹងកន្លងមកខេត្តក៏ក្រុមជំនាញខាងក្រុមគ្រូពេទ្យក៏ដាក់ការសង្ស័យបឋមបាទទៅលើការប្រព្រឹត្តទឹកបាទហើយខេត្តក៏បានចេញសេចក្តីប្រកាសព័ត៌មានមួយជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនៅដែលរស់នៅតាមតំបន់ដងព្រែកទេនេះជាបន្តថាឲ្យផ្អាកជាបន្តនៃការប្រើប្រាស់ទឹកបាទហើយជាវិធានការគឺអាជ្ញាធរខេត្តជាពិសេសគណៈវិជាការអភិរដ្ឋបាលខេត្តដែលដឹកនាំដោយអេដាមបាថនអភិបាលខេត្តនឹងបានចាត់កម្លាំង
ហើយជាពិសេសយើងប្រើកម្លាំងក្នុងជួរគណៈវិជាការឯកភាពយើងមានកម្លាំងខាងស្នងការនគរបាលខេត្តកម្លាំងខាងតំបន់ប្រតិបត្តិការសឹករងកិច្ចហើយនិងកម្លាំងខាងវិជាការឋានកោរិវ័តខេត្តអញ្ចឹងកម្លាំងយើងនឹងយើងបានចុះមកប្រចាំការនៅតាមគ្រប់តំបន់កាត់ហេតុបូកជាមួយនឹងកម្លាំងក្រុមគ្រូពេទ្យបាទដើម្បីធ្វើម៉េចយើងត្រៀមជួយសង្គ្រោះប្រកាសឲ្យជាបន្តហើយក៏នៅក្នុងនោះក៏មានកម្លាំងមួយផ្នែកក៏ដើម្បីចុះមកជួយចែកទឹកបាទយើងមានទឹកបរិសុទ្ធបាទមានទឹកប្រើប្រាស់អីផ្សេងៗបាទហើយទន្ទឹមនឹងក្រមការងាររបស់ខេត្តក៏មានក្រមការងារយុវជនបាទទាំងយុវជនសសយកទាំងយុវជនស្លៃសន្តិភាពក៏បានចុះជួយអន្តរកម្មលើការចែកទឹកនេះផងដែរបាទហើយជាក់ស្ដែងបាទរងសុំកັບប្រសាសន៍លោកតើយើងនឹងចែករហូតដល់ពេលណាដែរលោកបាទយើងចង់ថាយើងចែករហូតដល់លទ្ធភាពការនឹងវាមានភាពប្រក្រតីឡើងវិញបាទបានន័យថាបើសិនជានៅតែយើងនៅតែជួយអន្តរកម្មចនិចតែបាទបាទយើងគិតថាអាចគ្រប់គ្រាន់ហើយព្រោះដោយសារយើងបានជាអន្តរកម្មយើងនៅតែខិតខំគៀងគរគ្រប់បាទមកចឋានទាំងអស់ដើម្បីផ្ដល់ជូនគាត់ជាបន្តបន្ទាប់បាទតើធ្លាប់មានការផ្ទុះបែបនេះនៅក្នុងភូមិនេះពីមុនមកទេលោកអះបារងដូចជាភូមិនេះគេកន្លងមកដូចជាមិនដែលធ្លាប់មានទេបាទកន្លងមកយើងធ្លាប់មាននៅផ្សេងផ្សេងដែលយើងករណីយើងហៅថាពលស្រាកាលនោះណាបាទមាននៅផ្សេងផ្សេងប៉ុន្តែក្នុងខេត្តកោះចេះធ្លាប់មានបាទបាទបាទអញ្ចឹងក្នុងថ្ងៃនេះផ្ទាល់តែម្ដងនៅពេលលោកអះបារងចុះមកផ្ទាល់តើយើងអត់ដឹងថាមូលហេតុបាទប្រកបនឹងគឺថាខាងណាមូលហេតុមកពីណាយើងអត់ដឹងនៅឡើយទេបាទយើងអត់ដឹងព្រោះតែយើងគាត់តែយើងដាក់ថាការសង្ស័យទឹកហើយនឹងការសង្ស័យអាចស្រាយអញ្ចឹងហើយបានយើងចុះមកថ្ងៃនេះគឺយើងចុះដើម្បីយើងណែនាំបងប្អូនជីវរឲ្យផ្អាកផ្អាកការបាត់ស្រាសិនហើយយើងសុំយកសំណាក់បាទសំណាក់យើងយកទៅពិនិត្យបាទយកចូលឡាបូពិនិត្យដើម្បីយើងរកមូលហេតុបាទបាទជាបើសិនជាមានករណីតន់ហេតុការណាមួយកើតឡើងនៅក្នុងភូមិនេះឬក្នុងភូមិផ្សេងបន្តទៅទៀតគឺយើងមានកម្លាំងគ្រប់គ្រាន់សម្រាប់អន្តរាគមន៍ផ្ទាល់តែម្ដងទេបាទមានកម្លាំងអន្តរាគមន៍គ្រប់គ្រាន់ព្រោះអាយដាមបាខេតគាត់ដាក់បញ្ជានៅក្នុងគណៈបញ្ជាការឯករដ្ឋបាលខេត្តនឹងបាទប្រើប្រាស់កម្លាំងសរុបនឹងដើម្បីយើងជួយអន្តរាគមន៍ជាបន្តបាទបាទអរគុណច្រើនលោកបាទអរគុណចាសទស្សនិកជនមួយនេះគឺជាការលើកឡើងរបស់អភិបាលរងខេត្តក្រចេះហើយជាបន្តសូមអញ្ជើញលោកអ្នកនាងទៅទស្សនាការលើកឡើងរបស់លោកឈ្នាងសុវថាវិញម្ដងចាសដែលលោកគឺជាប្រធានមន្ទីរសុខាភិបាលខេត្តក្រចេះចាសសូមជម្រាបសួរលោកប្រធានមន្ទីរបាទបាទលោកប្រធានមន្ទីរអាចជួយជម្រាបតេតងជាមួយស្ថិតិបន្តិចបន្តួចថាតើឥឡូវនេះការវិវត្តនៃជំងឺក៏ដូចជាអ្នកជំងឺនឹងចូលមកព្យាបាលនៅមន្ទីរពេទ្យខេត្តហ្នឹងដល់កម្រិតណាចំនួនណាថយចុះឬក៏មានការកើនឡើងជាមុនដែរបាទមកដល់ពេលនេះគឺថាជំងឺបានចូលមកសម្រាប់ពេទ្យយើងគិតត្រឹមម៉ោង9ព្រឹកបាទថ្ងៃគឺថាជំងឺវាមានចំនួនមកពីគ្រោះ293នាក់ក្នុងនោះមានស្រី171នាក់ហើយក្នុងចំណោម293នាក់ហ្នឹងយើងបានឲ្យគាត់ចូលសម្រាប់ពេទ្យ237នាក់មានស្រី118នាក់ក្នុងចំណោមអ្នកជំងឺដែលសម្រាប់ទាំងអស់យើងឃើញថាតាមការសង្កេតរបស់ក្រមការងាររបស់មន្ទីរសុខាភិបាលខេត្តសហការជាមួយនឹងក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកបានកំណត់និយមន័យមួយទាក់ទងទៅនឹងជំងឺដែលពាក់ព័ន្ធនឹងការពុលក្រោយពីយើងបានធ្វើការសិក្សាស្រាវជ្រាវទៅយើងឃើញថាអ្នកដែលមានការពាក់ព័ន្ធចូលមកសម្រាប់ពេទ្យនឹងមានតែចំនួន58នាក់ទេក្នុងនោះស្រី35នាក់ហ
ហើយមកដល់ពេលបច្ចុប្បន្ននេះអ្នកជំងឺទាំងអស់ដែលមកសម្រាប់ក្នុងមន្ទីរពេទ្យខេត្តរបស់យើងនេះគឺថាបានអនុញ្ញាតឲ្យចេញ123អ្នកចា៎បាទនេះគឺជាប្រសាសន៍របស់ប្រធានមន្ទីរសុខាភិបាលខេត្តក្រចេះឥឡូវយើងក្លែកទៅកាន់ការលើកឡើងរបស់អ្នកជំនាញនេះគឺលោកអិនសំបូរដែលជាអគ្គនាយករងនៃវិទ្យាស្ថានស្តង់ដារបាទសូមជើញបាទបាទជឿសួរបងរត់ដល់ពេលនេះបងតើមូលហេតុដែលបង្កឲ្យមានការពុលតើទីពិតមកពីខាងស្រាឬក៏មកពីខាងទឹកព្រែកទេបាទយើងដឹងហើយថាម្សិលមិញក្រសួងឧស្សាហកម្មនិងសិប្បកម្មបាទបានបញ្ចេញនៅឯកសារមួយហើយដែលជាសេចក្តីប្រកាសព័ត៌មានតាមរយៈ Fresh News ហើយឆ្លៀតក្នុងឱកាសនេះក៏សូមបន្តជំរាបជូនផងដែរថាក្រុមកັບដឹកនាំក្រុមការបញ្ជាផ្ទាល់របស់ឯកឧត្តមគតិស្ថាបណ្ឌិតចំសិទ្ធិទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មគឺបានចាត់ឲ្យមន្ត្រីវិទ្យាសាស្ត្រស្តង់ដារកម្ពុជាមកទីនេះដើម្បីនាំមន្ទីរវិសោធន៍ចល័តក៏ដូចជាដើម្បីសង្កេតតាមដានថាតើសភាពនោះមកពីអីហើយម្សិលមិញយោងតាមលទ្ធផលចេញពីមន្ទីរវិសោធន៍ក៏ដូចជាមន្ទីរពិសោធន៍ចល័តគឺយើងរកឃើញថាស្រាសបាទនៅក្នុងចំណោមស្រា4សំណាក់គឺមានស្រាមួយសំណាក់ដែលជាប្រភេទស្រាសនោះគឺមានមេតានុលរហូតដល់ 11.22% បាទហើយកម្រិតបរិមាណនេះគឺខ្ពស់ខ្លាំងណាស់ដែលអាចបណ្ដាលឲ្យប្រជាពលរដ្ឋដែលលោកគាត់ទទួលទាននឹងអាចមានគ្រោះថ្នាក់ឬអាចរហូតដល់បាត់បង់ជីវិតបានបើសិនជាគាត់ទទួលទានច្រើនឬតិចទៅតាមហ្នឹងបាទហើយមួយទៀតចំពោះបញ្ហាទឹកដូចជាលោកបានឃើញហើយក្នុង Fresh News សេចក្តីប្រាសព័ត៌មានរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មគឺក៏បាននិយាយពីមានសារធាតុនៅក្នុងទឹកគឺមានជាតិក្រូមញោមជាអិចសាក្រូមញោមហ្នឹងគឺនឹងនីត្រីតដែលមានការកំហាប់នឹងលើសកំណត់ស្តង់ដាកំណែលើសស្តង់ដាអញ្ចឹងថ្ងៃនេះគឺដោយសារតែយើងដឹងថាទី1មានបញ្ហាស្រាទី2គឺមានបញ្ហាទឹកដែរដែលជាអញ្ចឹងឯកឧត្តមគតិស្ថាបណ្ឌិតទេសរដ្ឋមន្ត្រីចំសិទ្ធិទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកបានបញ្ជាឲ្យវិទ្យាសាស្ត្រសង្គមដែរកម្ពុជាដែលមានខ្ញុំជាអគ្គនាយករងវិទ្យាសាស្ត្រសង្គមដែរកម្ពុជានេះគឺនៅរហូតទៅដល់ពេលស្ងប់ដើម្បីតាមអង្កេតតាមដានមើលហើយដោយយោងតាមម្សិលមិញនេះការអង្កេតតាមដានខ្ញុំឃើញថានៅទីនេះគឺមាននៅសល់សំណាក់ស្រាជាច្រើនដែលខុសពីកន្លែងផ្សេងផ្សេងឧទាហរណ៍ដូចជាស្រែននដែលមនុស្សចេញពីភូមិអស់ហើយបាទហើយនៅសល់សំណាក់ស្រាតិចតួចនៅតាមផ្ទះហើយនឹងទីនេះគឺមានច្រើនមាន2កន្លែងដែលយើងមើលឃើញហើយយើងមានការបារម្ភពីព្រោះយើងអត់ទាន់បានធ្វើការវិភាគសំណាក់លទ្ធផលមិនទាន់ចេញឡើយទេហើយយើងបារម្ភខ្លាចវាខ្ចាត់ខ្ចាយទៅណាអីចឹងយើងថ្ងៃនេះគឺយើងដើម្បីការពារប្រជាពលរដ្ឋកុំឲ្យមានគ្រោះថ្នាក់បន្តទៀតដែលអាចមានគ្រោះថ្នាក់បន្តទៀតអញ្ចឹងគឺយើងមកនេះគឺរកវិធានការមិនយកសំណាក់ទាំងអស់នេះយកទៅថែទុកម្ដងសិនបាទតម្រាំតែលទ្ធផលទីពិសោធន៍នឹងចេញអាចល្ងាចនេះឬក៏ស្អែកសូមកាត់ប្រសាសន៍លោកមួយទៀតនៅក្នុងភូមិនឹងមួយចុះចំណែកភូមិផ្សេងៗទៀតថាតើនឹងមានចំណាត់ការជាបន្តនៅពេលណាដែរ
ម្សិលមិញគឺយើងមិនមកតែភូមិនេះទេគឺយើងទៅដល់ភូមិ4ណា4ភូមិបាទប៉ុន្តែ4ភូមិនោះគឺភូមិផ្សេងផ្សេងมันមានអ្វីដែលនៅសេសសល់ច្រើនដូចនេះទេបាទហើយមានតែភូមិនេះដែលយើងឃើញមានសេសសល់ច្រើនដូចតែលោកបានឃើញស្រាប់នៅក្នុងធុងធុងហ្នឹងដែលស្រាកំពុងតកាច់បតុមមេពុះពុះហ្នឹងណាបាទហើយនៅខាងភូមិផ្សេងផ្សេងនេះគឺយើងបានយកសំណាក់ដែលនៅសេសសល់ហ្នឹងសំណាក់សង្កត់រមមិនបានបាទបើដោយឡែកភូមិនេះគឺនៅសល់ច្រើនបាទបើយើងនិយាយទៅគឺ100លីត្រហើយមួយធុង2លីត្រអូមួយធុង20លីត្រសំទោសហើយយើងរាប់ធុងទៅយើងគុណចេញច្រើនណាហើយនៅនេះមួយចំណុចនៅនោះមួយចំណុចទៀតនៅផ្ទះក្បឿងនោះមួយចំពោះរឿងដែលមានជាតិគីមី chlor ជាតិក្រូមហើយនឹងនីត្រីតដែលហូរចូលក្នុងទឹកប្រេកតើបងបានដឹងទេថាដើមចោមដែលណក់មានសារធាតុគីមីទាំងពីរនេះមកពីណាដែរចំពោះបញ្ហានេះគឺយើងនៅក្នុងការអង្កេតស្រាវជ្រាវនៅឡើយហើយថ្ងៃនេះគឺមកក្រុមយើងខ្ញុំនេះគឺមកទីនេះដើម្បីធ្វើម៉េចប្រមូលស្រាដើម្បីថែទាំទុកសិនបាទថែទាំទុកម្ដុំសិនហើយនឹងខាងសម្ព័ន្ធយុវជនបងខាងសម្ព័ន្ធយុវជនគាត់ចុះទៅប្រមូលទឹកទៅយកទឹកតាមសំណាក់ទៅដងប្រែកទេនេះរហូតទៅដល់ទន្លេមេគង្គតែម្ដងបាទតាមជាជូនអញ្ចឹងបងនឹងបន្តរយៈកាលនៃការធ្វើបេសកកម្មនេះប្រហែលថ្ងៃខ្ញុំមិនតាន់ទៀងទេរហូតទៅដល់ការអង្កេតតាមដាននេះដឹងច្រើនឬមួយក៏ថាដឹងអស់ទើបអាចត្រឡប់ទៅផ្ទះវិញបានបាទដូចបាទអរគុណច្រើនបងចាសូមអរគុណហើយលោកភូវីឃើញថាទៅបានគ្រប់ជ្រុងជ្រោយមែនតើចាសសម្ភារបានតាមពជាពលរដ្ឋអាជ្ញាធរគ្រប់លំដាប់ថ្នាក់អ្នកជំនាញផងដែរនៅក្នុងរឿងរ៉ាវមួយនេះអរគុណទស្សនិកជនឥឡូវសូមបន្តអញ្ជើញលោកអ្នកនាងទៅទស្សនាសេចក្តីរាយការណ៍នៅខាងក្រៅស្ទូឌីយោវិញម្ដងដែរឥឡូវនេះក្រុមការងារបានភ្ជាប់បានហើយទៅកាន់លោកខនសាវិដែលលោកកំពុងតែស្ថិតនៅម្ដុំផ្សារស្ទឹងមានជ័យលោកនឹងធ្វើសេចក្តីរាយការណ៍ពាក់ព័ន្ធទៅនឹងតំណងផ្នែកចរាចរណ៍នៅទីនោះហើយរដ្ឋាភិបាលជំរាបសួរទូរទស្សនិកជនជាទីមេត្រីនៅពេលនេះខ្ញុំបាទខនសាវិកំពុងតែស្ថិតនៅលើបណ្ដោយផ្លូវមួយគឺនៅក្បែរខ្ញុំកំពុងស្ថិតនៅខាងមុខផ្សារស្ទឹងមានជ័យចាស់លោកនាងជាទីមេត្រីខ្ញុំមានសេចក្តីរាយការណ៍មួយអំពីបញ្ហាកកស្ទះចរាចរណ៍នៅលើបណ្ដោយផ្លូវចាប់ពីផ្លូវចមោះជ្រូករហូតមកដល់គូស្ពានស្ទឹងមានជ័យហ្នឹងគឺយើងសង្កេតឃើញថាមកដល់ពេលនេះនៅតែមានបញ្ហាកកស្ទះខ្លាំងនៅឡើយបើតាមខ្ញុំសង្កេតមើលតាំងពីព្រឹកមកម៉ោង7មកដល់ពេលនេះឃើញថាការធ្វើដំណើរការចរាចរដោយម៉ូតូហើយនិងរថយន្តនៅលើដងផ្លូវនេះចូលទៅក្នុងរាជធានីភ្នំពេញថាបើដូចជាមានល្បឿនដូចគ្នាទៅនឹងមនុស្សដើរដែរដោយយើងសង្កេតឃើញថាមានម៉ូតូឡានច្រើនមែនទែនធ្វើចរាចរតាមដងផ្លូវនេះហើយឃើញមានការកកស្ទះខ្លាំងមែនទែនហើយប្រហែលជាប្រជាពលរដ្ឋមួយចំនួនធំដែលធ្វើដំណើរតាមនេះពិតជាមានការលំបាកដោយសារតែមានការកកស្ទះនៅលើដងផ្លូវនេះអ្វីដែលខ្ញុំបានដឹងនោះគឺខ្ញុំបានសាកសួរបងប្រុសម្នាក់ដែលគាត់រត់ម៉ូតូឌុបនោះគាត់បានបញ្ជាក់ថាការកកស្ទះនៅលើដងផ្លូវនេះគឺចាប់ពីម៉ោង7ព្រឹកអីមករហូតជួនកាលថ្ងៃខ្លះដល់ម៉ោង1010ព្រឹកឯនោះចឹងហ្នឹងថ្ងៃខ្លះចឹងដល់ត្រឹមម៉ោង9អីទេដូចដែលលោកនាងបានឃើញនៅរូបភាពដែលយើងបានបង្ហាញគឺមានការកកស្ទះមែនតើដោយឡែកផ្លូវដែលចេញពីគល់ស្ពានស្ទឹងមានជ័យចេញពីរាជធានីភ្នំពេញទៅវិញគឺយើងសង្កេតថាมันមានបញ្ហាកកស្ទះអីខ្លាំងច្រើនទេដោយអ្វីដែលកកស្ទះខ្លាំងគឺផ្លូវដែលពលរដ្ឋដែលសម្រុកចូលទៅក្នុងរាជធានីភ្នំពេញ
លើនេះនឹងទីមេត្រីឥឡូវនេះយើងសុំនឹងសុំសម្ភារអ្នករត់ម៉ូតូឌុបម្នាក់តើការរត់ម៉ូតូឌុបរបស់គាត់នៅតាមដងផ្លូវនេះគាត់សង្កេតឃើញយ៉ាងម៉េចចរាចរណ៍នៅលើដងផ្លូវនេះបាទបងសុំស៊ូមួយម៉ាត់អូបងចរាចរណ៍ហ្នឹងស្ទះយ៉ាងម៉េចដែរបងស្ទះរងហើយបងបាទម៉ោង7ហើយម៉ោង9ជាងវិញហ៎បាទហើយដល់ពេលកកស្ទះចរាចរណ៍អញ្ចឹងបងឯងរត់ម៉ូតូឌុបអញ្ចឹងរកបានទេបានខ្លះដែរបងបាទតែពេលល្ងាចវិញស្ទះចាប់ពីពេលណាដល់ពេលណាដែរបងល្ងាចមិនសូវស្ទះទេបងល្ងាចមិនសូវស្ទះមិនអញ្ចឹងវិញល្ងាចគ្រាន់ជាងព្រឹកវិញបងតែល្ងាចស្ទះផ្លូវខាងនោះហ៎ស្ទះដូចពេលព្រឹកនេះអត់ទេមិនសូវដូចពេលព្រឹកទេបងវាមានណាការច្រើនជាងចំពោះបងមកយល់ថាដើម្បីបញ្ជាការកកស្ទះកើគូធ្វើយ៉ាងម៉េចដែរបងខ្ញុំដឹងទៅមិនមានអង្គុយចរាចរណ៍កន្លែងគេឆ្លងកាត់ចឡងចឡើងយំបងអរគុណច្រើនបងប្រុសបងបានបាទបាទលោកនាងជាទីមេត្រីដោយតែលោកនាងបានស្ដាប់ការលើកឡើងរបស់បងប្រុសម្នាក់ដែលជាអ្នករត់ម៉ូតូឌុបដែលគាត់ដឹងដែលគាត់បញ្ជាក់ថាផ្លូវនេះមានការកកស្ទះមែនតើប៉ុន្តែពេលល្ងាចគឺមិនមានការកកស្ទះខ្លាំងដូចនៅពេលព្រឹកនោះទេបាទសេចក្តីរាយការណ៍របស់ខ្ញុំបាទខនសវិនៅពេលនេះរួមទាំងលោកស៊ីវចម្រើនសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណលោកខនសវិនិងចម្រើនដែលបានធ្វើសេចក្តីរាយការណ៍ពីម្ដុំផ្សារស្ទឹងមានជ័យចាស្ទះនៅទីរត់បាទស្ទះណាខ្ញុំជិះតាមផ្លូវហ្នឹងគឺស្ទះមែនទេពលរដ្ឋយើងនិយាយថាស្ទះរាល់ថ្ងៃហីបាទចាស្ទះឡើងសាំហីចាំខំប្រឹងថាពេលខ្លះម៉ោង9នៅតែស្ទះទៀត9ទឹកចាទូទៅឥឡូវហ្នឹងបងប្អូនប្រជាពលរដ្ឋយើងនៅពេលដែលធ្វើដំណើរចេញពីផ្ទះគាត់មានគោលដៅថាទៅណាអញ្ចឹងគាត់តែងតែលៃម៉ោងបាទទីថាត្រូវធ្វើដំណើរពីកន្លែងហ្នឹងទៅកន្លែងមួយទៀត30នាទីហ្នឹងក៏ត្រៀមមួយម៉ោងអីចឹងចាអរគុណទស្សនិកជនជាទីមេត្រីខណៈនេះយើងខ្ញុំតាំងពីអ្នកសុំពេលសម្រាប់បន្តិចសិនចាក្រាសោក្រាសោជាមុនស្នេហ៍សម្រាប់បុរសពេលព្រលឹមក្រោកពីដំណេកគឺជាពេលសំខាន់បំផុតសម្រាប់ផ្ដើមថ្ងៃថ្មីរបស់ខ្ញុំនិងគ្រួសារខ្ញុំដូចនេះទឹកដែលមានសារៈប្រយោជន៍សម្រាប់សុខភាពគឺជាជម្រើសល្អបំផុតសម្រាប់យើងទាំងអស់គ្នាខ្ញុំសូមណែនាំទឹកពិសាបរិសុទ្ធ Icelandic Glycerol ដែលមានសារធាតុរ៉ែខ្ពស់ alkaline កម្រិតរហូតដល់ pH 8.4 ដែលមានសារៈប្រយោជន៍ល្អបំផុតសម្រាប់សុខភាពជួយបំបាត់ភាពនឿយហត់បង្កើនអុកស៊ីហ្សែនក្នុងឈាមធ្វើឲ្យឆ្អឹងរឹងមាំជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងជួយពង្រឹងប្រព័ន្ធការពារ Icelandic Glycerol ជាជម្រើសល្អបំផុតសម្រាប់ជីវិតមកសាកមានដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មក Extra ថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចាំងភ្លឺខ្លាំងក៏បានលឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស
ាកលវិទ្យាល័យបញ្ញាជាតិមានបណ្ដុះបណ្ដាលថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនិងមានជំនាញសំខាន់ៗដូចជានីតិសាស្ត្រព័ត៌មានវិទ្យាភាសាអង់គ្លេសគ្រប់គ្រងទីផ្សារសេដ្ឋកិច្ចអភិវឌ្ឍន៍ទេសចរគណនេយ្យនិងហិរញ្ញវត្ថុនិងធនាគារមានសាស្ត្រាចារ្យដែលមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់បណ្ឌិតមានបទពិសោធន៍បង្រៀនយូរឆ្នាំសូមរួមរាល់ឡើងយកឈ្មោះជួយរៀនចាប់ពីថ្ងៃនេះអូនអូននិងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសាកលវិទ្យាល័យបញ្ញាជាតិសមត្ថភាពបញ្ញាគុណធម៌